មានលុយជិះម៉ូតូតាម trend ហើយបើលទ្ធភាពយើងហ្មមៗទេយើងជិះតាមតម្រូវការហើយជាមួយនឹងតាមលទ្ធភាពមើលជាក់ស្ដែងរបស់យើងណាសួរថា25ហើយ26ខុសគ្នាមិន Scoopy សម្រាប់ spec ម៉ាស៊ីនគឺដូចគ្នា100%អត់មានអីដូរទេខុសតែពណ៌ទេសម្រាប់26ចេញមកនេះគឺពណ៌ប្លែកហើយអ្វីដែលប្លែកមួយទៀតគឺអត់កង់តាក់បិទបើកភ្លើងទេក្រៅពីហ្នឹងគឺដូចគ្នាទាំងអស់តែមស្អីៗដូចគ្នាទាំងអស់ណាអញ្ចឹងសួរថាជិះ25ឬជិះ26បងប្អូនគិតមើលខ្លួនឯងណាអញ្ចឹងអឺ សម្រាប់បងប្អូនចង់ចំណេញ20 30រៀលក្នុងមួយខែមួយខែចង់សិក្សាមលួសចង់សិក្សាអីនៅលេងសេណែតពួកយើងប្រឹក្សាជូនបងប្អូនណាអញ្ចឹងកាលណាបងប្អូនសួរដេញដោលរកព័ត៌មានឲ្យបានច្រើនបងប្អូននឹងចំណេញ20 30រៀលក្នុងមួយខែមួយខែរយៈពេល3ឆ្នាំ4ឆ្នាំបងប្អូនគុណទៅឃើញបងប្អូនចំណេញប្រមាណណាចឹងធ្វើអីក៏ដោយត្រូវគិតគូរសម្រាប់យើងអ្នកដែលលទ្ធភាពមុំមុំយើងត្រូវគិតឲ្យច្បាស់គិតឲ្យសំគូវាអត់សូវខុសណា ចឹងរាល់ការប្រឹក្សានៅលេងសៃណែតពួកយើងអត់ឲ្យបងប្អូនដាក់ឯកសារអីទាំងអស់បងប្អូនសិក្សាទៅគុណគូទៅផ្ដល់ព័ត៌មានលម្អិតផ្ដល់ព័ត៌មានពិតឲ្យយើងមកយើងគុណគូជូនបងប្អូនណាចង់បានប្រហែលឆ្នាំចង់បានប្រហែលខែយើងគុណគូឲ្យលម្អិតហ្មងតួលេខដែលយើងចេញជាមួយធនាគារគឺมันលំអៀងទេតិចតួចបំផុតណាព្រោះយើងមានធនាគារច្រើនដៃគូយើងដឹងហើយយើងក៏ធ្លាប់គុណធ្លាប់គូបទពិសោធន៍យើងយើងធ្វើយើងមានជាក់ស្ដែងណាអញ្ចឹងកុំអាជឿអ្នកលក់បងប្អូនសាកសួរសិនទៅណាព្រោះកាលណាយើងសួរក៏វាអត់មានអស់ លុយអស់កាក់អីចឹងដែរគ្រាន់តែថាអឺវាខាត់ពេលតិចតួចយើងស្រាវជ្រាវប៉ុន្តែយើងនឹងចំណេញធំនៅពេលក្រោយបន្ទាប់ពីយើងសម្រេចចិត្តត្រូវណាOK អរគុណច្រើន។